India chặt vị trí nhà ca cắt bàn thoi cắt bóng bồ bà rìa ca nơi cổ đồng New Delhi. Anh nhà thơ bà chạm cổ đồng New Delhi bà tì India bàn cầm nọt ca bà bà ở rượt dôn chung nôn mùi sạp bà đá đàm bày cắt bàn thoi cắt bóng bồ bà rìa ca khăn nông tì cổ đồng ní cà rõi bì côn đập hiếp ạ ca xuyên sạch khăn nông cầm rật cổ thân ạ ở rìa bê bây thang ngay chốp chốp khăn nì. Hà ní anh nhà thơ bàn bằng can bê vi liếc bất xà lá riêng bà thò mà sạc xà ở rốt đó thang ngay tì đọc khai vị trí ca cho năm ការកំណត់រយៈពេលប្រើប្រាស់រយន្តនៅទីក្រុងញូដេលីនិងអនុវត្តចាប់ពីថ្ងៃទី13ដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2023អញ្ញាធិបប្រចាំទីក្រុងនេះនឹងអនុញ្ញាតឲ្យរយន្តដែលមានស្លាកលេខគូនិងស្លាកលេខសេសធ្វើការបើកបរនៅតាមដងផ្លូវឆ្លាស់ថ្ងៃគ្នាដើម្បីគ្រប់គ្រងការបំពុលបរិយាកាសក្រៅពីគុណភាពអាកាសធាតុស្ថិតក្នុងកម្រិតគ្រោះថ្នាក់បើទោះជាប្រទេសឥណ្ឌាបានព្យាយាមកាត់បន្ថយផលប៉ះពាល់ក្តីជារៀងរាល់ឆ្នាំទីក្រុងញូដេលីបានជាប់ចំណាត់ថ្នាក់ជាទីក្រុងមានការបំពុលបរិយាកាសច្រើនបំផុតនៅលើពិភពលោកមុននឹងឈានដល់រដូវរងាដែលពុំសូវមានខ្យល់បក់ហើយអាកាសធាតុក៏ត្រជាក់ដូច្នេះវាបានជួយកាត់បន្ថយកម្រិតជាតិពុលមកពីប្រភពជាច្រើនចំណែករដ្ឋមន្ត្រីក្រសួងបរិស្ថានឥណ្ឌាលោក Ngo Perai បានដាស់តឿនថាជាពលនៅបរិយាកាសក្នុងទីក្រុងនឹងកាន់ឡើងថែមទៀតក្រោយពិធីបុណ្យ Diwali នៅថ្ងៃទី12ខែវិច្ឆិកាដូចនេះពិធីបុណ្យនេះនឹងមានការបាញ់កំជ្រួចបើទោះជាមានបំរាមក្តី។